គណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ខេមឆော့ក្រុងប្រាកម្លាំងមនុស្សប្រមាណ 5,000 ទៅ 7,000 នាក់ដើម្បីសម្ដែងនៅក្នុងពិធីបើកបិទព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះដែលនៅក្នុងនោះ 70% គឺជាកម្លាំងកងយោធពលខេមរភូមិន្ទនេះបើតាមការបញ្ជាក់របស់ឯកឧត្តមវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិខេមឆော့ក្រោយកិច្ចប្រជុំត្រួតពិនិត្យវឌ្ឍនភាពការងារលំអិតរបស់គណៈកម្មការបើកបិទកាលពីថ្ងៃទី12ខែតុលាម្សិលមិញដោយគណៈកម្មការបានរៀបចំយ៉ាងលំអិតនិងច្បាស់លាស់អំពីលំហូរកម្មវិធីនីមួយៗដើម្បីត្រៀមនៅការអនុវត្តនាឆ្នាំក្រោយអាចនឹងបន្តថាបន្តពីមានផែនការលំអិតហើយការវឹកហាត់សមនឹងចាប់ផ្ដើមនាដើមឆ្នាំ2022ដែលត្រូវប្រើកម្លាំងមនុស្សច្រើនជាងដែលក្នុងនោះ 70% គឺជាកម្លាំងកងទ័ពអាយដាំបញ្យល់ថាការប្រើកម្លាំងកងទ័ពដ៏ច្រើនលើសលប់នេះព្រោះងាយស្រួលនៅក្នុងការវឹកហាត់ត្បិតកងកម្លាំងកងយុទ្ធពលខេមរភូមិន្ទមានការវឹកហាត់ជាប់លាប់និងមានវិន័យត្រឹមត្រូវក្រោយពីបានភាពលំអិតនេះហើយគឺការចាប់ផ្ដើមវឹកហាត់គឺចាប់ផ្ដើមពីដើមឆ្នាំ2022ចាប់ដើម2022ហើយយើងបានរៀបចំលក្ខណៈពិសេសការសម្ដែងជាអ្នកសម្ដែងជាទូទៅណាគឺយើងឃើញហើយពី5,000ទៅ7,000អ្នកក្នុងអ្នកសម្ដែងទាំងអស់ក្នុងពេលពិធីបើកអញ្ចឹងភាគច្រើនគឺលើសលប់បានន័យថា 70% គឺប្រើប្រាស់នៅកម្លាំងកងយុទ្ធពលខេមរភូមិន្ទដែលជាកម្លាំងមានវិន័យមានការគ្រប់គ្រងស្រាប់ណាមានការយល់ដឹងអំពីវិន័យក្នុងការងារធ្វើចលនានេះស្រាប់គឺយើងយកកម្លាំងនឹងធ្វើការបង្ហាត់លឿនលះបាទបើការមុនយើងគិតថាមិនបានយកកងរបស់ខ្ញុំមិនទេគឺថាយើងលំបាកហើយយើងត្រូវតែហាត់មុន4 5ឆ្នាំ2 3ឆ្នាំមុនអីវាពិបាកណាអញ្ចឹងយើងយកកម្លាំងពិសេសនេះដោយភាពឆ្លៀសវៃរបស់ឯកឧត្តមបណ្ឌិតថងខុនគឺថាធ្វើយ៉ាងម៉េចប្រើប្រាស់កម្លាំងឲ្យចំទិសដៅណាឲ្យត្រូវឲ្យមានប្រសិទ្ធភាពនៅក្នុងការសម្ដែងរយៈពេលខ្លីនេះអញ្ចឹងមួយឆ្នាំជាងនេះយើងគិតថាសម្ដែងបាន100% ទៅលើអ្វីដែលយើងនេះហើយកម្លាំងមួយទៀតគឺកម្លាំងបច្ចេកជំនាញកម្លាំងជំនាញគឺបានន័យថាសិល្បៈសិល្បៈការនីរបស់ក្រសួងវប្បធម៌និងចិត្តសិល្បៈដែលលោកជំទាវរដ្ឋមន្ត្រីតែងតែយកចិត្តទុកដាក់ក្នុងការជំរុញនិងរៀបចំកម្លាំងជំនាញនេះដើម្បីធ្វើឲ្យរំលេចចេញនៅមូលដ្ឋាននៃវប្បធម៌អរិយធម៌ខ្មែរនិងនៅក្នុងពិធីបើករបស់យើងដ៏អស្ចារ្យនោះបាទអញ្ចឹងអានេះគឺជារបៀបធ្វើការរបស់គណៈកម្មការរបស់យើងនិងការណែនាំផ្ទាល់របស់ឯកឧត្តមដិតថងខុនបាទគួរឲ្យដឹងដែរថាកិត្តិកម្មថ្ងៃទី13ខែតុលានេះកម្ពុជាសល់ពេល569ថ្ងៃទៀតប៉ុណ្ណោះសម្រាប់ការត្រៀមធ្វើម្ចាស់ផ្ទះព្រឹត្តិការណ៍ SEA Games ដែលនឹងរៀបចំពិធីបើកផ្លូវការនៅថ្ងៃទី5ខែឧសភានិងពិធីបិទនៅថ្ងៃទី17ឧសភា2023មុននឹងបន្តរៀបចំការប្រកួតកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10ខែមិថុនា2023ដដែល។